បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទមានវីដេអូចែកជូនបងប្អូនបានទស្សនាបន្ថែមទៀតហើយដែលទាក់ទងទៅនឹងខេត្តបាត់ដំបងបាទវីដេអូដែលទាក់ទងនឹងខេត្តបាត់ដំបងនេះបងប្អូនបានឃើញនៅក្នុងរូបភាពនេះហើយគឺជាវីដេអូដែលទាក់ទងទៅនឹងប្រលានយន្តហោះរបស់ខេត្តបាត់ដំបងបាទហើយខ្ញុំធ្លាប់តែឃើញប្រលានយន្តហោះនៅខេត្តសៀមរាបក៏ដូចជាប្រលានយន្តហោះនៅភ្នំពេញនិងប្រលានយន្តហោះនៅខេត្តព្រះសីហនុក៏ប៉ុន្តែខ្ញុំពុំដែលបានឃើញប្រលានយន្តហោះនៅខេត្តបាត់ដំបងក៏ដូចជានៅខេត្តផ្សេងៗទៀតដែលខ្ញុំធ្លាប់បានឮពីចាស់ចាស់ឬក៏តាមបណ្ដាញសារព័ត៌មានណាបងប្អូនបាទហើយថ្ងៃនេះខ្ញុំបានមកដល់ផ្ទាល់បាទមានវាសនាបានមកឃើញបាទហើយមុននឹងឈានទៅដល់ប្រលានយន្តហោះខេត្តបាត់ដំបងនេះផងដែរនេះជាផ្លូវដែលខ្ញុំចង់មកឲ្យបងប្អូនបាទក្រៅតពីភ្នំបាននគឺផ្លូវដែលឆ្ពោះមកកាន់ប្រលានយន្តហោះខេត្តបាត់ដំបងចាស់យើងនេះនេះលានយន្តហោះចាស់ណាបងប្អូនណាដោយសារអត់មានការបង្កើតថ្មីទេអញ្ចឹងនៅតាមដងផ្លូវនេះគឺមានការកងោត្រសាណាបងប្អូនបាទហើយនេះគឺជាច្រកចូលទៅកាន់អាកាសយានដ្ឋានបាត់ដំបងបាទនេះគឺជាទិដ្ឋភាពនៅខាងក្នុងប្រលានយន្តហោះខេត្តបាត់ដំបងដែលមានទិដ្ឋភាពបែបនេះយើងមានអេប្រុនឬក៏ផ្លូវផ្លូវសម្រាប់យន្តហោះចរណាបងប្អូនហើយនឹងរ៉ាន់វេយ៍រ៉ាន់វេយ៍ហ្នឹងគឺជាផ្លូវសម្រាប់យន្តហោះរត់បាទហើយដោយសារតែប្រលានយន្តហោះនេះបាទអត់មានដំណើរការឬថាបែរជាចោះទៅតបអាកាសអញ្ចឹងណាបងប្អូនខ្ញុំអត់បាននឹងច្បាស់ដែរហើយប្រជាជននៅក្នុងខេត្តបាត់ដំបងបាទកាត់មកលេងនៅពេលរសៀលពេលល្ងាចជួបជុំក្រុមគ្រួសាររបស់គាត់អ្នកខ្លះក៏មកញ៉ាំអាហារហើយអ្នកខ្លះទៀតគាត់មកហាត់កីឡាអីចឹងបងប្អូនបាទទីតាំងនៃប្រលានយន្តហោះនេះគឺអត់ឆ្ងាយពីក្រុងបាត់ដំបងទេបងប្អូនគឺនៅក្នុងម្ដុំស្រុកសង្កែយើងហ្នឹងនៅក្នុងក្រុងបាត់ដំបងយើងនេះទេហើយឮថាប្រលានយន្តហោះនេះស្ថិតនៅក្នុងវាលបៃចាន់ខ្ញុំក៏ពុំសូវស្គាល់ទីតាំងនេះច្បាស់ដែរក៏ប៉ុន្តែពេលដែលបានមកដល់នេះខ្ញុំក៏ធ្វើជាវីដេអូចែកជូនបងប្អូនអ្នកដែលខ្ញុំដែលបានមកចឹងណាបើអ្នកបងប្អូនគាត់ដែលបានមកគឺគាត់ស្បស្គាល់ច្បាស់ហើយបងប្អូនបាទខ្ញុំឮតែបទចម្រៀងរបស់លោកតាទេតទៅនឹងបទនៅឃើញតែឃើញណានៅឃើញទាំងអស់ការជិះយន្តហោះមកបាត់ដំបងបាទចាហ្នឹងចម្រៀងរបស់គាត់ស្ដាប់ហើយមានភាពអន្លងអន្លោចហើយយើងស្ដាប់ទៅមានថាដូចជាដិតជាប់រូបភាពទិដ្ឋភាពនៅថ្មីថ្មីមើលទៅមានភាពស៊ីវិល័យចំពោះសង្គមខ្មែររបស់យើងបាទបងប្អូនបាទអញ្ចឹងចូលឲ្យខ្ញុំលើកនៅបទចម្រៀងឲ្យខ្ញុំមកចូលមកលេងនៅក្នុងប្រលានយន្តហោះខេត្តបាត់ដំបងនេះផងដែរបាទបាទបងប្អូនដែលក្តីស្រមៃរបស់ខ្ញុំចង់ឃើញប្រទេសយើងគាត់មានប្រលានយន្តហោះបន្ថែមទៀតណាបងប្អូនមិនថាជាប្រលានយន្តហោះដែលចុះជាខ្នាតតាអន្តរជាតិឬក៏ចុះជាយន្តហោះនៅក្នុងស្រុករបស់យើងទេដោយសារតែប្រទេសយើងក៏សម្បូរកលែងទេសចរអញ្ចឹងទៅបងប្អូនសាសម័យមើលតែបើយើងមានប្រលានយន្តហោះមិនបាច់ធំពេកក៏បានត្រឹមតែខ្នាតប៉ុនប្រលានយន្តហោះបាត់ដំបងនេះទៅហើយសម្រាប់មានយន្តហោះតូចតូចដែលហោះពីក្នុងស្រុករបស់យើងណាពីខេត្តព្រះសីហនុបាត់ដំបងឬក៏សៀមរាបបាត់ដំបងប្រហែលជាបសាវណ្ណាបាទឬក៏ពីខេត្តមណ្ឌលគិរីបាត់ដំបងអញ្ចឹងទៅបាទបងប្អូនគឺបាទជាភាសាឬក៏មាន charter flight បាទសម្រាប់ទូឬក៏យន្តហោះតូចតូចពីប្រទេសជិតខាងរបស់យើងដូចជាវៀតណាមថៃឡាវអីចឹងណាបងប្អូនអញ្ចឹងខ្ញុំគិតថា
មានភាពស្រស់បំព្រងហ្មងបងប្អូនបាទបាទបើយើងនិយាយអំពីទីតាំងនៅក្នុងពលានយន្តហោះនេះផងដែរក្នុងខេត្តបាត់ដំបងយើងមាន terminal បាទ terminal គឺជាប្រភេទស្ថានីយ៍បាទស្ថានីយ៍ហើយយើងមានស្ថានីយ៍អ្នកដំណើរបាទមកដល់ហើយនឹងស្ថានីយ៍ចេញដំណើរបងប្អូនអញ្ចឹងយើងមាន terminal នៅក្នុងវីដេអូនេះមានបាទយើងមានកូន tower មួយបាទតូចអញ្ចឹងណាខ្ញុំក៏ពុំសូវស្គាល់ភាសាបច្ចេកទេសនៅក្នុងបលៀនប្រហែលដែរបងប្អូនដូចបងប្អូនឃើញនៅខាងឆ្វេងដៃនៃវីដេអូនេះគឺយើងមាន terminal ហើយនឹង tower បាទហើយយើងមានផ្លូវសម្រាប់យន្តហោះឡើងនិងចុះបាទដូចបងប្អូនឃើញនៅក្នុងរូបភាពនេះផងដែរបាទនៅក្នុងវីដេអូនេះផងដែរខ្ញុំបានធ្វើតាំងពីផ្លូវចូលរហូតដល់ស្ថានីយ៍អ្នកដំណើរនៃអាកាសយានដ្ឋានបាត់ដំបងហើយខ្ញុំបានធ្វើវីដេអូមកជុំវិញទៅទៅនឹងពលានយន្តហោះមួយនេះផងដែរបាទហើយបងប្អូនចង់មកទេសនាបងប្អូនអាចមកទេសនានៅទីនេះនាពេលល្ងាចបងប្អូនគឺយើងមានភាពស្រស់ស្រាយដោយសារតែមានបងប្អូនគាត់មកលេងនៅទីនេះកុសកោបាទបើខេត្តសៀមរាបគឺដូចជាផ្លូវ60ម៉ែត្របងប្អូនយើងមកធៀបមកផ្លូវខេត្តសៀមរាបបងប្អូនបាទបាទវីដេអូនេះខ្ញុំសូមមានការពិពណ៌នាបកស្រាយបានពិសដាទាក់ទងទៅនឹងព័ត៌មានបន្ថែមនៃប្រវត្តិអាកាសយានដ្ឋានអីណាស់ណានោះទេបាទបងប្អូនចង់ដឹងបងប្អូនអាច research តាម Google បាទតាម Googleយកតាមព័ត៌មានផ្សេងផ្សេងបងប្អូនអាចទទួលបានព័ត៌មានបន្ថែមចំពោះខ្ញុំគ្រាន់តែជាថតបាទគ្រាន់តែថតដើម្បីធ្វើជាវីដេអូចែកជូនបងប្អូនបានទស្សនាតែប៉ុណ្ណោះបាទបាទបងប្អូនឆ្លៀតនៅក្នុងឱកាសដែលខ្ញុំបានបញ្ចូលសម្លេងទៅលើវីដេអូដែលថតបាននៅក្នុងខេត្តបាត់ដំបងនេះផងដែរខ្ញុំបាទសូមឆ្លៀតធ្វើការអធិប្បាយទាក់ទងទៅនឹងអត្ថន័យចម្រៀងរបស់លោកតាស៊ិនសមុទ្រណាដែលធ្វើឲ្យខ្ញុំស្រមៃបាទស្រមៃយ៉ាងម៉េចបងប្អូនបាទចម្រៀងមួយបទនេះគឺមាននៅក្នុងអាល់ប៊ុមខ្មែរអាកាសចរបាទខ្មែរអាកាសចរតាំងពីសម័យលោកតាមកម្លេះបាទដែលគាត់និពន្ធទទួលអ្នកនិពន្ធឲ្យលោកតាបានបកស្រាយចម្រៀងទាក់ទងនឹងនារីខ្មែរកាសចរបងប្អូនបាទថាស្អាតបាទពេលដែលគាត់បានធ្វើដំណើរមកខេត្តបាត់ដំបងនោះគឺគាត់នឹកឃើញដល់គាត់បានធ្វើដំណើរមកគឺតាមផ្លូវមានភ្លៀងបាទដល់ពេលមានភ្លៀងទៅក៏គាត់ក៏វល់មុខគាត់វល់មុខគាត់ដួលយ៉ាងរឿងហោះភ្លៀងបងគឺគាត់ភ័យអញ្ចឹងទៅក៏ពេលដែលគាត់ដួលទៅក៏មានខ្មែរនារីអត់តែខ្មែរនឹងគាត់មកជួយហីបាទមកជួយអញ្ចឹងទៅក៏មើលដល់ពេលជួយហើយបានធូរស្បើយអញ្ចឹងទៅក៏លោកតាក៏គាត់ចាប់ចិត្តប្រតិពតនៅលើនារីខ្មែរកាសចរដែលជានារីអូតេសបាទនៅក្នុងភាសាគេគេហៅអូតេសឬក៏អ្នកបម្រើការលើយន្តហោះបាទបងប្អូនបាទលោកតាគាត់ជន់តែជាអ្នកបកស្រាយទេប៉ុន្តែមិនដឹងជាកវីរូបណាឬក៏ជាបងប្អូនរូបណាដែលគាត់មានការចិត្តមានចិត្តចាប់ប្រតិពតទៅលើនៃអាកាសចរនឹងទេណាបងប្អូននៅក្នុងបទចម្រៀងទេបាទឬគ្រាន់តែជាការបកស្រាយចម្រៀងដើម្បីលើកដំកើងវិស័យអាកាសចរនៅកម្ពុជាយើងបាទនេះក៏ជា
ការលើកស្ទួយវិស័យអាកាសចរនៅកម្ពុជាផងដែរតាមរយៈសិល្បៈបាទសិល្បៈគឺសំខាន់សិល្បៈមិនត្រឹមតែជាការកំសាន្តប៉ុន្តែក៏ជួយដល់ការផ្សព្វផ្សាយទៅលើវិស័យមួយចំនួនផងដែរបាទអញ្ចឹងហើយពេលដែលខ្ញុំនឹកឃើញអញ្ចឹងទៅតាមពិតទៅខ្ញុំមកដល់ខេត្តបាត់ដំបងនេះគឺខ្ញុំ plan គម្រោងចង់ទៅញ៉ាំអីនៅភ្នំសំពៅទេបាទតែយើងមកដល់ល្ងាចអញ្ចឹងទៅក៏យើងអត់មានពេលគ្រប់គ្រាន់ខ្ញុំនៅបងបងប្រុសគាត់ប្របួលជីមករកញ៉ាំនៅតាមជ័យក្រុងបាត់ដំបងបងប្អូនខ្ញុំបានធ្វើដំណើរពីផ្សារខ្វែងវត្តមុំឆ្ពោះមកកាន់ផ្សារអង្លងវិលបាទផ្សារអង្លងវិលដោយសារតែកាលដែលខ្ញុំបានទៅការមិត្តភ័ក្តិនៅខេត្តពោធិ៍សាត់ហ្នឹងខ្ញុំធ្វើដំណើរកាត់ផ្សារអង្លងវិលទៅខ្ញុំឃើញមានកន្លែងលក់អាហារលក់ញ៉ាំរបស់ញ៉ាំសំទោសរបស់ញ៉ាំអញ្ចឹងទៅកាលនោះមិនដឹងព្រើភ្នែកមិនដឹងយ៉ាងម៉េចបងប្អូនគឺឃើញមានកន្លែងញ៉ាំស្អាតបានកាលពីឆ្នាំមុននេះណាប៉ុន្តែដល់ឥឡូវខ្ញុំពីអ្នកបងប្រុសជិះរថយន្តបន្តទៅគេអត់មានឃើញអីទេមានតែគេលក់ណែមលក់អីចឹងណាអត់មានកន្លែងលក់អាហារដែលដូចដែលខ្ញុំបានឃើញអញ្ចឹងទៅក៏នាំគ្នាជិះចូលមកខាងក្រុងបាត់ដំបងវិញបាទតាមផ្សារឡុងវិលហើយបងប្រុសគាត់ថាផ្លូវហ្នឹងផ្លូវទៅពលានអញ្ចឹងយើងបានជាឈៀងចូលមកហើយក៏កុំភ្លេចចូលទៅមើលផងតែពេលខ្ញុំដឹងអញ្ចឹងបងមិញប្រាប់ខ្ញុំយូរពីយូរណាស់ខ្ញុំស្មានថាពលានគាត់នៅពលានហ្នឹងនៅឆ្ងាយពីទីរួមខេត្តបាត់ដំបងអញ្ចឹងទៅតែបងប្រុសដោយសារគាត់ធ្លាប់រស់នៅក្នុងខេត្តបាត់ដំបងក៏តែគាត់មកសិក្សាបាទអញ្ចឹងទៅគាត់ក៏ថាមិនឆ្ងាយទេអញ្ចឹងហើយតោះជិះចូលមើលបាទដល់ពេលជិះមកដល់បាទយើងបានខ្ញុំក៏ផ្ដិតយកជារូបភាពវីដេអូចែកជូនបងប្អូនបានទស្សនាបាទបាទបងប្អូនវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ផងដែរហើយវីដេអូក្រោយៗខ្ញុំនឹងមានទិដ្ឋភាពទៅទៅនឹងខេត្តបាត់ដំបងមិនថាជាលក្ខណៈការជិះឆ្វែលក្រុងក៏ដូចជាការផ្ដិតយកទិដ្ឋភាពពេលរាត្រីក៏ដូចជាកន្លែងកំសាន្តនាពេលរាត្រីបាទអញ្ចឹងខ្ញុំនឹងចេញវីដេអូបន្តទៀតតាក់ទងទៅនឹងទីរំខាត់បាត់ដំបងនាពេលរាត្រីសូមបងប្អូនចាំតាមដានទស្សនាផងហើយបើចូលចិត្តវីដេអូខ្ញុំជួយចុច like និង subscribe ផងបងប្អូនបាទសូមអរគុណនិងសូមជម្រាបលាបាទ